បាទជំរាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជួបជាមួយខ្ញុំបាទទៀតហើយថ្ងៃនេះខ្ញុំនឹងបង្ហាញពុកម៉ែបងប្អូនឲ្យស្គាល់កាន់តែច្បាស់ជាមួយនឹង tractor Solis ថា tractor Solis នោះបង្កើតឡើងនៅពេលណាហើយចាប់ដើមនៅពេលណាហើយនៅប្រទេសណាបាទអញ្ចឹងសម្រាប់ tractor Solis ហ្នឹងគឺជា tractor មួយដែលត្រូវបានបង្កើតឡើងតាំងពីឆ្នាំ1969នៅក្នុងប្រទេសឥណ្ឌាដែលមានឈ្មោះដើមដំបូងហ្នឹងគឺជាឈ្មោះថា Solis បាទហើយក្រោយមកហ្នឹងគឺបានន័យថាSolis ហ្នឹងបានឈ្មោះទៅជាមានន័យថាមានឈ្មោះមួយទៀតគឺឈ្មោះ Solis ដែលឈ្មោះ Solis ហ្នឹងគឺជាឈ្មោះដែលបកមកពីភាសាឡាតាំងរបស់អេស្ប៉ាញដែលមានន័យថាព្រះអាទិត្យអញ្ចឹងគឺជាបានន័យថាព្រះអាទិត្យប្រែមកណាអញ្ចឹងគឺជាប្រកបនៃធម្មពលនិងផលិតភាពបាទដែលនៅខាង Solis គាត់បានជ្រើសរើសមកហើយបច្ចុប្បន្ននេះទាក់ទងជាមួយនឹង tractor Solis គឺបានន័យថាត្រូវបានចែកចាយទូទាំងពិភពលោកហើយច្រើនជាង100បានន័យថា120ប្រទេសនៅទូទាំងពិភពលោកនឹងទាក់ទងជាមួយនឹង tractor Solis ហើយសប្តាហ៍ថ្ងៃហ្នឹងគឺបានន័យថាទាក់ទងមួយ Solis ហ្នឹងគឺបានចាប់មានន័យថាសហការគ្នាជាមួយនឹងយ៉ាន់ម៉ាក្នុងការផលិតអញ្ចឹងបានន័យថា tractor Solis ហ្នឹងគឺយកបច្ចេកវិទ្យាជប៉ុនឥណ្ឌាអញ្ចឹង Solis គឺយកបច្ចេកវិទ្យារបស់ជប៉ុនឥណ្ឌាលើពីហ្នឹងផងដែរគឺយើងបានធ្វើកិច្ចសហប្រតិបត្តិការជាមួយនឹងរោងចក្រដែលឯកទេសខាងប្រអប់លេខនឹងប៉ុងណាគឺ Carano ក្នុងការផលិតប៉ុងនិងប្រអប់លេខហើយបន្ថែមពីហ្នឹងយើងក៏បានធ្វើកិច្ចសហប្រតិបត្តិការជាមួយនឹងរោងចក្រដែលឯកទេសខាងប្រព័ន្ធបូមគឺ Milta ហើយក្នុងការផលិតហ្នឹងហើយលើសពីហ្នឹងទៅទៀតហ្នឹងសម្រាប់ប្រព័ន្ធកូនជ្រូកហ្នឹងយើងក៏បានធ្វើកិច្ចសហប្រតិបត្តិការជាមួយនឹងក្រុមហ៊ុន Boost សម្រាប់ការផលិតកូនជ្រូកសម្រាប់ដំឡើងនៅលើ tractor របស់យើង tractor Solis ហ្នឹងបច្ចុប្បន្ន tractor Solis ហ្នឹងគឺបានន័យថាជារោងចក្រសកលដែលធ្វើការចែកចាយទូទាំងពិភពលោកនិងទទួលបានពានរង្វាន់បានន័យថាពានរង្វាន់ណាមេដាយមាសសម្រាប់ tractor Solis ហ្នឹងគឺ tractor Solis ហ្នឹងគឺជាប់ចំណាត់ថ្នាក់លេខ3ជារោងចក្រដែលផលិតគ្រឿងយន្តធំជាងគេបំផុតនៅក្នុងប្រទេសឥណ្ឌាហើយក៏ជាប់ក្នុងបានន័យថាចំណាត់ថ្នាក់ទីលេខ6ដែលជារោងចក្រផលិតគ្រឿងយន្តធំជាងគេទូទាំងពិភពលោកដែលមានសមត្ថភាពផលិតរហូតដល់300,000គ្រឿងក្នុងរយៈពេល1ឆ្នាំអញ្ចឹងសម្រាប់វីដេអូរបស់ខ្ញុំទាក់ទងជាមួយនឹង tractor Solis គឺមានប៉ុណ្ណឹងហើយអរគុណសម្រាប់ការតាមដានហើយវីដេអូក្រោយៗទៀតខ្ញុំនឹងបတ်ពាក់ព័ន្ធជាមួយនឹង tractor Solis ឲ្យបងប្អូនបានដឹងបាទអរគុណ